ដឹកតាមទឹកច្រើនណាស់នៅទូទាំងពិភពលោកជាង 90% ដឹកតាមទឹកដល់ឡាយព្រោះវាថោកមកកប៉ាល់ដឹកបានរាប់ពាន់កុនទ័រដឺកប៉ាល់ហោះឬមួយក៏អតេះភ្លើងមិនបានច្រើនហើយជួតម្លៃថោកអញ្ចឹងការដឹកជញ្ជូនតាមផ្លូវទឹកនេះវាជួយនៅក្នុងការពង្រីកនៅគេថាភាពប្រកួតប្រជែងខាងវិស័យឧស្សាហកម្មកសិកម្មសូម្បីតែនាំចេញផលិតផលកសិកម្មក៏ទៅគេបើសិនជាតម្លៃថ្លៃពេកបូកគ្រាន់តែដឹកជញ្ជូនទៅក៏លំបាកប្រកួតមិនជ្រះគេទេបាទអញ្ចឹងគឺពិបាកនៅក្នុងការប្រកួតប្រជែងអញ្ចឹងបានន័យថាផែននៅទីនេះដើរតួនាទីជាចលករសំខាន់ណាស់មិននៅក្នុងរបាយការណ៍របស់អាដាមពេពូឌីហើយការវាយតម្លៃរបស់ជំនាញថាកន្លែងនេះជាកន្លែងល្អបំផុតយើងមានកន្លែងទីតាំងដូចផែ8នៅក្នុងផែទឹកប្រៃនេះដែលយើងមានអាជ្ញាប័ណ្ណបានធ្វើផែកម្រិត1កម្រិត2បាទប៉ុន្តែក្នុងនោះកន្លែងនេះមានទីតាំងសក្តានុពលជាពិសេសធម្មជាតិល្អជាងគេបាទហើយទីតាំងនេះគឺអាចមានសក្តានុពលដែលអាចបង្កើនក្នុងការពង្រីកនៅសកម្មភាពផែនិងសកម្មភាពសម្រាប់តំបន់ឆ្នេររបស់យើងជាពិសេសខេត្តព្រះសីហនុជាមូលដ្ឋាននៃការរីកចម្រើនផ្នែកឧស្សាហកម្មកម្មន្តសានិងវិស័យផ្សេងផ្សេងទៀតបន្ថែមទៅលើវិស័យទេសចរដែលអាចកើតមានបានប៉ុន្តែទីតាំងល្អពិតប្រាកដมันអាចឆ្នៃអត់ទេបើសិនជាយើងគ្មានចក្ខុវិស័យច្បាស់លាស់គោលនយោបាយត្រឹមត្រូវហើយចាត់វិធានការដើម្បីទាញផលនេះឲ្យកាន់តែល្អ